ការពិតផ្លូវមួយនេះគួរតែខ្ញុំជាអ្នកជ្រើសរើសហេតុអីបានជាខ្ញុំគ្មានសិទ្ធកូនត្រូវយកតាជំនួសសិទ្ធិដែលជាកូនមិត្តភក្តិបាទបងសន្យាថានៅមើលថែសុខនាបានល្អមកខ្ញុំចង់ទៅជួបមនុស្សម្នាក់ដែលខាងក្តីរបស់មានល្អល្អដល់ខ្ញុំមកគ្រប់ពេលណាខ្ញុំមករកដនមិនជួលមកមើលមិនប្រាលើកដល់អតីតកាលអារម្មណ៍ឈឺសាដែលកំខ្ញុំរាល់ថ្ងៃរឿងរ៉ាវស្នេហាខ្ញុំក៏តែនៅលើកោបងតាមឆ្នាំហើយបើចាំបាច់ខ្ញុំជួយអ្នកនឹងទៅអរគុណថ្លៃកាន់ដៃមនុស្សអាយកាផ្លូវចិត្តធ្លាប់តើអាកាសមិនល្អទេមិនតើតាញ៉ាំមិនខាចាំបាច់ពេលដែលបានជួបស្នេហាមិនសួរអូនមកពីណាអូនជាអ្នកណាតែសូមប្រាប់ថាត្រូវការអូននៅក្បែរសក់ខ្ញុំសាច់ចូលទៅតាមទីបានមកតកានអានជាមួយខ្ញុំអរខ្ញុំសុំតោះចំពោះរឿងកាលពីថ្ងៃមុនតើកាលឆាជីវិតជាស្នេហាពិតកើតពីចិត្តបញ្ជាទោះបីមានរឿងអ្វីកើតឡើងហេតុអីមកទីនេះមានអីលើចិត្តធ្លាប់តែងងឹតគ្មានពន្លឺកែខ្លាចជាភ្លឺពេលដែលបានជួបស្នេហាមិនសួរអូនមកពីណាអូនជាអ្នកណាតែសូមប្រាប់ថាត្រូវការអូននៅក្បែរសក់មុតជួយខ្ញុំអាចសូមចិញ្ចៀនដែលនៅក្នុងទ្រុងនេះបានអធ្វើជាម្ចាស់ចិញ្ចៀននេះទេប៉ុន្តែក៏គ្មានអ្នកណាអាចហាមខ្ញុំមិនឲ្យស្រឡាញ់បងបានដែរខ្ញុំស្រឡាញ់បង